ហ៊ានណាប្រឡងធ្លាក់ចូលខមមិនសុំការអនុគ្រោះពីសម្ដេចឲ្យប្រឡងជាប់វិញមានអីស្រាប់តែសម្ដេចតបទៅវិញយ៉ាងដូចនោះថា កាលពីថ្ងៃទី 15 ខែមករាឆ្នាំ 2022 នេះពេលកន្លងទៅនេះ សម្ដេចអគ្គសេនាបតីតេជោហ៊ុនសែនបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់សម្ដេចដោយសម្ដេចមានប្រសាសន៍ថាសូមអបអរសាទរចំពោះចៅចៅដែលបានប្រឡងជាប់មធ្យមសិក្សាទុតិយភូមិទាំងអស់នៅទូទាំងប្រទេសខ្ញុំសូមកោតសរសើរចំពោះចៅចៅដែលបានជាប់ចំណាត់ថ្នាក់នីតិឯទាំងអស់ដែលឆ្នាំនេះមានរហូតដល់ 1753 ដូចឆ្នាំមុនៗដែរលើកលែងតែឆ្នាំ 2020 ដែលឲ្យជាប់ទាំងអស់គ្នាដោយគ្មាននីតិដោយសារ COVID-19 ឆ្នាំនេះខ្ញុំនឹងជួបជាមួយចៅចៅដើម្បីលើកទឹកចិត្តសម្រាប់ចៅចៅដែលបានខិតខំរៀនសូត្ររហូតប្រឡងជាប់នឹងទទួលបាននីតិ A ពេលវេលានិងទីកន្លែងជួបនឹងជម្រាបតាមក្រោយតាមរយៈរដ្ឋមន្ត្រីហងជួនណរុនក្រោយពេលបានឃើញសម្ដេចបង្ហោះសារខាងលើនេះរួចមក ទើបមានក្មេងស្រីម្នាក់បានចូលទៅខមមិននៅខាងក្រោមផុសរបស់សម្ដេចស្នើសុំបែបនេះថាជម្រាបសួរលោកតាសម្ដេចបើចៅប្រឡងធ្លាក់តើមានការយោគយល់បន្តិចទេលោកតាចៅសុំតែមកជាប់ទេសុំលោកតាអនុគ្រោះផងភ្លាមៗនោះសម្ដេចក៏បានតបទៅក្មេងស្រីម្នាក់នោះដោយសម្ដេចមានប្រសាសន៍ថាបើប្រឡងធ្លាក់ហើយបែរជាមានការយោគយល់ឲ្យជាប់ យើងមិនបាច់ប្រឡងទេនាំតែអស់លុយនិងកម្លាំងសូមចៅខិតខំរៀនដើម្បីឆ្នាំក្រោយចូលប្រឡងបន្តទៀតចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ